អាឡម៉ង់បានអះអាងថាអ៊ុយក្រែនជាអ្នកបំផ្ទុះបំពង់បង្ហូរស្មាន Nord Stream នៅក្រោមសមុទ្រដ៏ធំបំផុតរបស់រុស្ស៊ីទៅកាន់អឺរ៉ុបការលាតត្បាងនេះពេលថ្មីៗនេះដែលជនជាតិអ៊ុយក្រែនមួយក្រុមត្រូវបានចោទប្រកាន់ថាបានបំផ្ទុះបំពង់បង្ហូរស្មានធំជាតិ Nord Stream ដោយបានប្រើប្រាស់ប្រទេសប៉ូឡូញជាមូលដ្ឋានដោយនេះបានបង្កឲ្យមានភាពតានតឹងរវាងប្រទេសអាឡម៉ង់និងប៉ូឡូញដែលជាសម្ព័ន្ធមិត្តដ៏សំខាន់ទាំងពីររបស់សហរដ្ឋអាមេរិកដែលកំពុងគាំទ្រអ៊ុយក្រែននៅក្នុងកិច្ចខិតខំប្រឹងប្រែងសង្គ្រាមប្រឆាំងនឹងរុស្ស៊ីនាយករដ្ឋមន្ត្រីប៉ូឡូញលោក Donatus បានឆ្លើយតបយ៉ាងមឹងម៉ាត់កាលពីថ្ងៃទី17ខែសីហាបន្ទាប់ពីការស៊ើបអង្កេតរបស់អាឡម៉ង់ជិត2ឆ្នាំកន្លងមកនេះបានសន្និដ្ឋានថាជនជាតិអ៊ុយក្រែនមួយក្រុមបានបំផ្លាញបំពង់បង្ហូរអូស្មាន់ដ៏ធំបំផុតរបស់ពិភពលោកកាលពីក្នុងខែកញ្ញាឆ្នាំ2022ប្របាយការបានបង្ហាញថាប្រតិបត្តិការនេះពាក់ព័ន្ធនឹងទុកជួលតូចមួយដែលមានសមាជិកចំនួន6នាក់នេះបើយោងតាមការរៀបរាប់របស់កាសែត The Wall Street Journal កាលពីសប្តាហ៍មុនភាពតានតឹងបានកើនឡើងនៅពេលដែលវាត្រូវបានបង្ហាញថាអាញាធិបតេយ្យប៉ូឡូញមិនបានធ្វើសកម្មភាពតាមដីកាចាប់ខ្លួនដែលបានចេញដោយអាល្លឺម៉ង់កាលពីខែមិថុនាសម្រាប់ការចាប់ខ្លួនសម្រាប់សមាជិកនាវិកដែលជាប់សង្ស័យម្នាក់បុគ្គលម្នាក់នេះដែលឈ្មោះរបស់គេគឺមិនត្រូវបានចែករំលែកជាសាធារណៈដោយមន្ត្រីអាល្លឺម៉ង់ដែលក្រោយមកបានភៀសខ្លួនទៅកាន់ប្រទេសអ៊ុយក្រែននិងបង្កឲ្យមានការខកចិត្តយ៉ាងខ្លាំងនៅក្នុងប្រទេសអាល្លឺម៉ង់នាយករដ្ឋមន្ត្រីប៉ូឡូញនៅក្នុងការបង្ហោះនៅលើបណ្ដាញផ្សព្វផ្សាយសង្គម X បានរិះគន់អ្នកដែលពាក់ព័ន្ធទៅនឹងបំពង់មហោស្មាន Nord Stream 1និង Nord Stream 2ដែលរត់ស្របគ្នានៅលើបាតសមុទ្របាល់ទិកដើម្បីបញ្ជូនស្មានរុស្ស៊ីទៅកាន់អឺរ៉ុបខាងលិចដោយលោកបានបញ្ជាក់ថាសកម្មភាពតែមួយគត់របស់ពួកគេនៅពេលនេះគឺដើម្បីសុំទោសចំពោះការជាប់ពាក់ព័ន្ធរបស់ពួកគេហើយរក្សាភាពស្ងៀមស្ងាត់ចំពោះបញ្ហានេះជាការឆ្លើយតបប្រតិញ្ញាប៉ូឡូញបានផ្ញើលិខិតផ្លូវការមួយទៅកាន់សមាជិកអាឡម៉ង់កាលពីសប្តាហ៍មុនដោយប្រាប់ពួកគេថាជនសង្ស័យគឺបានចាក់ចេញពីប្រទេសប៉ូឡូញរួចហើយដោយលិខិតនោះបានសួរថាតើអាញាធិបតេយ្យអាឡម៉ង់នៅតែចាប់អារម្មណ៍ក្នុងការស្វែងរកប្រទេសជនសង្ស័យនៅក្នុងទីក្រុងវ៉ាសាវ៉ាដែរឬទេចំណាត់ការនេះត្រូវបានមនុស្សមួយចំនួននៅក្នុងប្រទេសអាឡម៉ង់យល់ថាជាភាពតានតឹងកាន់តែខ្លាំងឡើងជាពិសេសដោយសារតែអាញាធិបតេយ្យប៉ូឡូញមិនបានចាត់វិធានការទៅលើដីកាចាប់ខ្លួនពីមុនដំបូងរដ្ឋអាញាប៉ូឡូញបាននិយាយជាសាធារណៈថាពួកគេមិនអាចចាប់ខ្លួនជនសង្ស័យភ្លាមៗនោះទេដោយសារតែសមាភិកីអាឡម៉ង់របស់យើងបានធ្វើកំហុសក្នុងការសម្ដែងសុំឃុំខ្លួនរបស់ពួកគេដោយមិនបានបញ្ចូលអាសយដ្ឋានរបស់ជនសង្ស័យនៅក្នុងបញ្ជីឈ្មោះអឺរ៉ុបទោះបីជាយ៉ាងណាក៏ដោយអាញាធិបតេយ្យអាឡម៉ង់បានបដិសេធទៅលើការលើកឡើងនេះមន្ត្រីប៉ូឡូញក៏បាននិយាយផងដែរថាសេវាសន្តិសុខផ្ទៃក្នុងរបស់ប្រទេសប៉ូឡូញគឺ ABW ត្រូវការពិនិត្យឡើងវិញនៅស្ថានភាពដែលឈានទៅដល់ការចាប់ខ្លួនណាមួយដែលអាចត្រូវបានធ្វើឡើងទាំងប៉ូឡូញក៏ដូចជាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអាល្លឺម៉ង់ផ្សេងទៀតបានប្រឆាំងនឹងបំពង់បង្ហូរ Nord Stream តាំងពីដើមមកជិត2ទសវត្សរ៍មុនទោះបីជាមានការជំទាស់ទាំងនេះក៏ដោយរដ្ឋាភិបាលអាល្លឺម៉ង់ជាពិសេសក្រោមការដឹកនាំរបស់អតីតអធិការបតី Angela Merkel នៅតែជំរុញទៅមុខជាមួយនឹងគម្រោងមួយនេះហើយអាល្លឺម៉ង់ថែមទាំងបន្តជាមួយនឹងបំពង់ Nord Stream 2បន្ទាប់ពីរុស្ស៊ីបានធ្វើការលុកលុយទៅលើអ៊ុយក្រែននិងកាត់បញ្ចូលអូទ្វីបគ្រីមៀននៅក្នុងឆ្នាំ2014មន្ត្រីអាល្លឺម៉ង់មកពីគណៈបកនយោបាយផ្សេងៗមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការបញ្ចេញមតិយ៉ាងមឹងម៉ាត់របស់នាយករដ្ឋមន្ត្រីប៉ូឡូញទោះបីជាយ៉ាងណាក៏ដោយពួកគេបានជ្រើសរើសមិនធ្វើឲ្យស្ថានភាពកាន់តែតានតឹងឡើងដោយយល់ពីសារៈសំខាន់នៃការរក្សាឯកភាពរវាងសម្ព័ន្ធមិត្ត NATO ទាំងពីរជាពិសេសដោយសារតែពួកគេទាំងពីរបានផ្ដោតទៅលើការគ្រប់គ្រងអ៊ុយក្រែននៅក្នុងការតស៊ូប្រឆាំងនឹងរុស្ស៊ីរដ្ឋមន្ត្រីអាល្លឺម៉ង់ជាន់ខ្ពស់ម្នាក់បានគូសបញ្ជាក់ពីសារៈសំខាន់នៃសាមគ្គីភាពដោយថាលោកពូទីនគឺជាសត្រូវរួមរបស់យើងហើយយើងទាំងអស់គ្នាគួរតែចងចាំរឿងនេះកាលពីថ្ងៃទី19ខែសីហារុស្ស៊ីក៏បានថ្លឹងថ្លែងទៅលើបញ្ហានេះដែរដោយទីក្រុងមូស្គូបានដាក់ពាក្យបណ្ដឹងជាមួយនឹងប្រទេសអាល្លឺម៉ង់ជំវិញដំណើរការយឺតយ៉ាវនៅក្នុងការស៊ើបអង្កេតទៅលើករណីបំពង់ Nord Stream ដោយបានស្នើឲ្យមានការពិភាក្សាជាបន្ទាន់អំពីទួលនីតិរបស់អាល្លឺម៉ង់ក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនេះបើយោងតាមលោក Oleg Tyapkin មន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសរុស្ស៊ីលោកក៏បានប្រមានប្រឆាំងទៅនឹងការបញ្ចប់ការស៊ើបអង្កេតដោយមិនកំណត់អត្តសញ្ញាណអ្នកទទួលខុសត្រូវនៅក្នុងការបញ្ជាឲ្យមានការបំទុះនេះ
ភាពតានតឹងរវាងទីក្រុងវ៉ាសាវ៉ានិងទីក្រុងបេកឡាំងបានទុះឡើងកាលពីចុងសប្តាហ៍មុនដែលជាការមិនចុះសម្រុងគ្នារយៈពេលជាច្រើនខែមកហើយអ្នកស៊ើបអង្កេតនិងអ្នកនយោបាយអាល្លឺម៉ង់មួយចំនួនបានចោទប្រកាន់អាជ្ញាធរប៉ូឡូញថាមានចេតនារារាំងទៅលើការស៊ើបអង្កេតនេះកាលពី2ឆ្នាំមុនមន្ត្រីប៉ូឡូញមិនបានផ្ដល់វីដេអូកាមេរ៉ាសុវត្ថិភាពនៃទូកដែលពាក់ព័ន្ធទៅនឹងការបំផ្លិចបំផ្លាញនេះដែលបានចូលចតទៅក្នុងកំពង់ផែប៉ូឡូញឬទិន្នន័យពីទូរស័ព្ទចល័តពីតំបន់នោះទេនេះបើយោងតាមអ្នកស៊ើបអង្កេតរបស់អាល្លឺម៉ង់សេវាសន្តិសុខផ្ទៃក្នុងរបស់ប្រទេសប៉ូឡូញ ABW បានបដិសេធទៅលើការចោទប្រកាន់ទីនេះដោយបញ្ជាក់ថាមិនមានវីដេអូបែបនេះនៅឡើយអាជ្ញាធរប៉ូឡូញបានបញ្ជាក់ថាខ្សែអាត់វីដេអូគឺត្រូវបានលុបចោលជាស្វ័យប្រវត្តិបន្ទាប់ពីរយៈពេល30ថ្ងៃតាមនីតិវិធីស្តង់ដាប្រទេសប៉ូឡូញនិងអាល្លឺម៉ង់មានព្រំដែនដ៏វែងឆ្ងាយជាមួយគ្នាហើយមានការសហការគ្នាយ៉ាងជិតស្និទ្ធលើផ្នែកប៉ូលីសថែមទាំងបានផ្ដល់អំណាចឲ្យគ្នាទៅវិញទៅមកនៅក្នុងតំបន់ព្រំដែនទោះបីជាបែបនេះក៏ដោយអាជ្ញាធរអាល្លឺម៉ង់មានការព្រួយបារម្ភនៅពេលដែលអាជ្ញាធរប៉ូឡូញបាននិយាយថាពួកគេមិនអាចចាប់ខ្លួនជនសង្ស័យភ្លាមៗបានទេរហូតដល់ភ្នាក់ងារ ABW ពិនិត្យទៅលើករណីនេះសិនកាលពីថ្ងៃទី2ខែកក្កដាអធិការបតីអូឡាប់សូលនិងគណៈរដ្ឋមន្ត្រីអាល្លឺម៉ង់មួយក្រុមបានធ្វើទស្សនកិច្ចនៅទីក្រុងវ៉ាសាវ៉ាសម្រាប់សម័យប្រជុំរួមគ្នាជាមួយនឹងរដ្ឋាភិបាលប៉ូឡូញដែលដឹកនាំដោយលោកដូណាតាសកិច្ចប្រជុំនេះគឺជាផ្នែកមួយនៃកិច្ចសហប្រតិបត្តិការដ៏យូរអង្វែងមួយនៅក្នុងគោលបំណងពង្រឹងទំនាក់ទំនងរវាងប្រទេសអាល្លឺម៉ង់និងប៉ូឡូញដែលប្រទេសទាំងពីរនេះមានទំនាក់ទំនងជាប្រវត្តិសាស្ត្រដ៏ស្មុគស្មាញដែលមានតាំងពីសង្គ្រាមលោកលើកទី2មកនៅក្នុងអំឡុងសម័យប្រជុំរួមគ្នារដ្ឋមន្ត្រីអាល្លឺម៉ង់តាមសេចក្តីថ្លែងការណ៍បានស្នើឲ្យសមាភិកគីប៉ូឡូញរបស់ពួកគេធានានូវការអនុវត្តដោយការចាប់ខ្លួនជនសង្ស័យប៉ុន្តែប៉ូឡូញបានបដិសេធទៅលើសំណើមួយនេះដោយរដ្ឋមន្ត្រីប៉ូឡូញបានស្នើដល់ឯកជនទៅសមាភិកគីអាល្លឺម៉ង់ថាជនសង្ស័យដែលជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញបំពង់ Nord Stream នេះគួរតែទទួលបានមេដាយកិត្តិយសជាជាងការប្រឈមមុខនឹងការចាប់ខ្លួនយោងតាមប្រភពដែលដឹងអំពីការស៊ើបអង្កេតនេះជនសង្ស័យបានចាក់ចេញពីប្រទេសប៉ូឡូញតាមរយៈរថយន្តកាលពីថ្ងៃទី6ខែកក្កដាដោយឆ្លងកាត់ប្រទេសអ៊ុយក្រែនហើយឡើយនេះត្រូវបានគេជឿថាបុគ្គលទាំងអស់ដែលស្ថិតក្រោមការសង្ស័យក្នុងការស៊ើបអង្កេតរបស់អាល្លឺម៉ង់គឺកំពុងស្ថិតនៅក្នុងប្រទេសអ៊ុយក្រែនម្យ៉ាងវិញទៀតអ៊ុយក្រែនក៏នឹងមិនប្រគល់ពលរដ្ឋរបស់ខ្លួនទៅឲ្យបរទេសចាប់ខ្លួននោះដែរតើតោងទៅនឹងប្រតិបត្តិការបំផ្លិចបំផ្លាញទាំងនេះកាលពីខែឧសភាឆ្នាំ2022ក្រមមន្ត្រីជាន់ខ្ពស់និងពាណិជ្ជករអ៊ុយក្រែនមួយក្រុមបានប្រារព្ធពិធីអបអរជ័យជំនះដែលនឹកស្មានមិនដល់របស់ប្រទេសពួកគេក្នុងការបណ្ដេញកងកម្លាំងឈ្លានពានរបស់រុស្ស៊ីចេញពីទីក្រុងធំៗមួយចំនួនដោយមានឥទ្ធិពលនៃការសេពគ្រឿងស្រវឹងនិងការស្នេហាជាតិមានមនុស្សម្នាក់នៅក្នុងចំណោមពួកគេបានលើកឡើងនូវការងារដ៏ក្លាហានមួយនោះគឺជាការបំផ្លាញបំពង់ Nord Stream របស់រុស្ស៊ីដោយលើកឡើងថាបំពុំបង្ហូរដែលបញ្ជូននូវស្មានរបស់រុស្ស៊ីទៅកាន់អឺរ៉ុបគឺជាប្រភពចំណូលដ៏សំខាន់សម្រាប់វិមានកម្លាំងចុះតើមានវិធីណាដែលល្អជាងនេះដើម្បីវិបោកទៅលើលោកពូទីនជាង4ខែក្រោយមកនៅថ្ងៃទី26ខែកញ្ញាអង្គភាពគ្រប់គ្រងគ្រោះរញ្ជួយដីនៅកេនឌីណាវៀបានរកឃើញសញ្ញាស្រដៀងទៅនឹងការរញ្ជួយដីនៅក្រោមទឹកឬការផ្ទុះភ្នំភ្លើងនៅជិតកោះប៊ុនហ ோம் របស់ប្រទេសដាណឺម៉ាកសញ្ញានេះត្រូវបានបង្កឡើងដោយការផ្ទុះដ៏ខ្លាំងចំនួន3និងការលេចធ្លាយអូស្មានធម្មជាតិដ៏ធំបំផុតដែលមិនធ្លាប់មានដែលចំនួនរបស់វាស្មើនឹងការបំភាយអូស្មានកាបូនឌីអុកស៊ីតសរុបប្រចាំឆ្នាំរបស់ប្រទេសដាណឺម៉ាកទង្វើនៃការបំផ្លិចបំផ្លាញនេះដែលត្រូវបានចាត់ទុកថាជាសកម្មភាពដ៏ក្លាហានបំផុតមួយនៅក្នុងពេលថ្មីៗនេះហើយវាក៏បានធ្វើឲ្យវិបត្តិថាពលរបស់អឺរ៉ុបកាន់តែធ្ងន់ធ្ងរនិងបានវាប្រហារទៅលើហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនៅក្រោមច្បាប់អន្តរជាតិការវាប្រហារបែបនេះអាចត្រូវបានគេមើលឃើញថាជាសកម្មភាពនៃការបង្កសង្គ្រាមដោយសារតែផលប៉ះពាល់យ៉ាងខ្លាំងនឹងការកំណត់ទៅលើគោលដៅដោយចេតនាទៅលើទ្រព្យសម្បត្តិសំខាន់ៗចំពោះប្រជាជននេះគឺមានការរំពឹងទុកជាច្រើនដោយមានទាំងទ្រឹស្ដីចាប់តាំងពីការចូលរួមដ៏មានសក្តានុពលដោយទីភ្នាក់ងារ CIA រហូតដល់លទ្ធភាពដែលប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនដោយផ្ទាល់ដែលបាននៅពីក្រោយរឿងមួយនេះហើយនេះក៏ជាលើកដំបូងដែលព័ត៌មានលម្អិតពិតប្រាកដកំពុងលេចជារូបរាង
ប្រតិបត្តិការនេះចំណាយប្រហែលជា300,000 ដុល្លារពាក់ព័ន្ធនឹងទុកជួលដែលមានសមាជិកចំនួន6នាក់រួមទាំងអ្នកមុជទឹកស៊ីវិលដែលត្រូវបានបណ្ដោះបណ្ដាផងដែរអ្នកមុជទឹកម្នាក់ជាស្ត្រីបានជួយឲ្យក្រុមនេះត្រូវបានគេមើលឃើញថាជាអ្នកទេសចរធម្មតាជាជាងក្រុមសម្ងាត់មន្ត្រីម្នាក់ដែលបានចូលរួមនៅក្នុងប្រតិបត្តិការនេះបាននិយាយថាខ្ញុំពិតជាមានការអស់សំណើចខ្លាំងណាស់នៅពេលដែលឮថារឿងរ៉ាវអំពីប្រតិបត្តិការបំផ្ទុះនេះគឺពាក់ព័ន្ធនឹងការប្រើបច្ចេកវិទ្យាខ្ពស់ដោយមានទាំងសេវាកម្មសម្ងាត់នាវាមុជទឹកនិងយន្តហោះគ្មានមុខបើកប៉ុន្តែជាស្ដែងប្រតិបត្តិការនេះគឺពិតជាបានគ្រងទុកនៅក្នុងអំឡុងពេលយប់មួយខណៈដែលផឹកស្រាច្រើនដែលជំរុញឲ្យមនុស្សមួយក្រុមតូចសោកចិត្តប្រថុយជីវិតសម្រាប់ប្រទេសរបស់ពួកគេដំបូងឡើយប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀស្លិនស្គីក៏បានអនុម័តនៅផែនការមួយនេះដែរនេះបើយោងតាមមន្ត្រីម្នាក់និងប្រភព3ផ្សេងទៀតប៉ុន្តែក្រោយមកនៅពេលដែល CIA បានរកឃើញនៅក្នុងការនេះពួកគេបានស្នើឲ្យលោកស្លិនស្គីលុបវាចោលហើយបន្ទាប់មកលោកស្លិនស្គីក៏បានយកព្រមទៅលើសំណើមួយនេះ